បានហើយឈ្មោះថាព្រះពុទ្ធប្រត្រង់ជាអ្នកបានសេចក្តីដឹងពាក្យថាពុទ្ធោព្រះពុទ្ធនេះមិនមែនព្រះមិនមែនព្រះចិននីត្រង់តាំងមិនមែនព្រះចិនព្រះចិនកៈត្រង់តាំងមិនមែនព្រះភាតាត្រង់តាំងមិនមែនព្រះភគិនីត្រង់តាំងមិនមែនមិនមែនមិត្តនិងអាចារ្យទាំងឡាយត្រង់តាំងមិនមែនព្រះញាតិអ្នករួមខ្សែលោហិតទាំងឡាយត្រង់តាំងមិនមែនសមណព្រាហ្មណ៍ទាំងឡាយត្រង់តាំងមិនមែនទេវតាទាំងឡាយត្រង់តាំងពាក្យថាព្រះពុទ្ធនេះវិមោខៈវិមោខន្តីវិមោខន្តិកនាមជាសច្ចកតសច្ចកាបញ្ញត្តិរបស់ព្រះពុទ្ធមានជោគទាំងឡាយកើតឡើងដំណើរគ្នានឹងពេលដែលត្រង់បានព្រះសពញ្ញូញាណសពញ្ញូតញាណនាកលពោធិព្រឹក្សរួមសេចក្តីថាព្រះពុទ្ធអង្គនោះក្នុងពាក្យថាអតិបិសោភគវីភគវីសំបីព្រះសំបីប្រហេតុនោះព្រះមានប្រភានោះត្រង់ព្រះមានប្រភាពាក្យថាភគវីព្រះមានប្រភាពាក្យដំបងសេចពាក្យដំបងសំដែងត្រឹមព្រះនាមពាក្យទី2លោកពលដើម្បីសំដែងគុណមានភាពជាអ្នកមានមានភាកយៈបែងចែកធម៌ជាដើមប្រដូច្នោះពាក្យថាអតិបិសោភគវីសូម្បីប្រហេតុនោះព្រះមានប្រភានោះអធិប្បាយថាព្រះមហាបុរសព្រះនាមថាភគវីនោះជាព្រះមានប្រភាប្រហេតុនេះនឹងឯងពិតយ៉ាងនោះព្រះមហាបុរសនោះត្រង់ព្រះនាមថាភគវីប្រត្រង់ជាអ្នកមានជោគត្រង់ព្រះនាមថាភគវីប្រត្រង់ជាអ្នកទំលាយត្រង់ព្រះនាមថាភគវីប្រត្រង់ប្រកបដោយធម៌ត្រង់ព្រះនាមថាភគវីប្រត្រង់បំបែកប្រត្រង់បែងចែកត្រង់ព្រះនាមថាភគវីប្រត្រង់សេពត្រង់ព្រះនាមថាភគវីប្រត្រង់រំសាយការតោក្នុងភពទាំងឡាយហើយសរុបថាកបីជាកបីជ្រាបថាព្រះមានប្រភាត្រង់ព្រះនាមថាភគវីដោយអត្ថ6យ៉ាងនេះក្នុងខនោះមហាបុរសនោះត្រង់ព្រះនាមថាភគវីប្រជាអ្នកមានចំណែកនៃធម៌ដែលដល់ត្រៃមានទាននិងសិលដែលសម្រេចប្រយោជន៍ស្រេចមានទាននិងសិលដែលសម្រេចប្រយោជន៍ស្រោចស្រង់និងសេចក្តីខុសដែលជាលោកយៈនិងលោកុត្តរៈជាដើមត្រង់ព្រះនាមថាភគវីប្រត្រង់ជាអ្នកមានការទំលាយហេតុដែលត្រង់ទំលាយលោភៈទោសៈមោហៈជាដើមចំនួនពាន់និងទំលាយពេលនឹងទំលាយបលៈនៃមកនៃមាទាំងឡាយហេតុនោះអាចារ្យទាំងឡាយ ទើបពោលហើយថាព្រះមានព្រះភិក្ខត្រង់កាត់បំបាក់រាគៈទោសៈមោហៈបានហើយមិនមានអាសវៈត្រង់កិច្ចបំបាក់បាបធរទាំងឡាយបានហើយហេតុនោះបណ្ឌិតទើបតាំងព្រះនាមថ្វាយថាភគវីលោកសម្ដែងសេចក្តីដល់ព្រមនៃរូបកាយដោយភាពនៃព្រះមហាបុរសត្រង់ជាអ្នកមានជោគសម្ដែងសេចក្តីដល់ព្រមនៃធម្មតាដោយភាពនៃព្រះមហាបុរសត្រង់ទម្លាយទោសៈហើយព្រះមហាបុរសនោះត្រង់ព្រះនាមថាភគវីប្រត្រង់ប្រកបដោយភាគធរទាំងឡាយមានភាពបែបនេះព្រះមហាបុរសនោះត្រង់ចែកធរទាំងឡាយទាំងពួងគឺត្រង់ចែកចែងដោយន័យជាដើមគឺរូបដោយភាពជារូបនាមដោយភាពជានាមនិងភូតកៈដោយលក្ខណៈនិងរសដោយសភាកៈនិងវិសភាកៈវេទនាសញ្ញាសង្ខារនិងវិញ្ញាណដោយជាកុសលនិងអកុសលជាដើមដោយហេតុនិងផលឲ្យឡើងកាន់វិបស្សនាថាធរទាំងឡាយទាំងពួងឈ្មោះថាមិនទៀងប្រកើតឡើងហើយរលត់ទៅឈ្មោះថាជាទុក្ខប្រត្រូវកិរិយាកើតឡើងនិងកិរិយាសាបសូន្យទៅគៀបសង្កត់ឈ្មោះថាជាអនត្តាប្រមិនប្រព្រឹត្តទៅក្នុងអំណាចហេតុនោះទើបត្រង់ព្រះនាមថាភគវីប្រព្រះមហាបុរសត្រង់ព្រះនាមថាភគវីប្រត្រង់គប់ហេតុដែលត្រង់សេពគប់កាយវិវេកចិត្តវិវេកនិងឧបធិវិវេកដោយទបវិហាព្រមទបវិហាព្រមវិហានិងអរិយវិហាកាលគួរនឹងពោថាភវេសុវន្តកមโนត្រង់រំសាយការទៅក្នុងភពទាំងឡាយក៏ពោថាភគវីប្របញ្ចេញភវៈអក្សរជាកៈអក្សរកមណៈអក្សរជាកៈអក្សរនិងវន្តៈអក្សរជាវៈអក្សរហើយទីខៈដោយក្នុងលោកកាលដោយក្នុងលោកកាលគួរនឹងពោថាមេហានសៈខសៈមាលាគ្រឿងប្រដាប់អង្គជាតិអង្គជាតដែលអាក្រាតទេក៏ពោថាមេខមេខលាមេក៏ពោថាមេខលាសំដូចដែលលោកពោថាព្រះមហាបុរសត្រង់មានភាត្រង់មានភាខយៈត្រង់ទម្លាយត្រង់ប្រកបដោយភាគធរទាំងឡាយ ត្រង់ចែកត្រង់សេពត្រង់រំសាយការទៅក្នុងភពទាំងឡាយហើយប្រហេតុនោះទើបត្រង់ព្រះនាមថាភគវាសម្ពុទ្ធដោយដែលព្រះធព្រះធម្មសេនាបតីពោទុកថាពាក្យថាភគវាព្រះមានប្រភាជាពាក្យពោលដោយសេចក្តីគោរពនៃម្យ៉ាងទៀតព្រះមហាបុរសត្រង់ព្រះនាមថាភគវាប្រត្រង់តំលាយរាគៈត្រង់ព្រះនាមភគវាប្រត្រង់តំរាយទោសៈមោហៈភគវាត្រង់តំលាយមោហៈត្រង់ព្រះនាមថាភគវាប្រត្រង់តំលាយនៅមានណាត្រង់ព្រះនាមថាភគវាប្រត្រង់តំលាយនៅទិដ្ឋិត្រង់ព្រះនាមថាភគវាប្រត្រង់តំលាយបន្លាត្រង់តំលាយបន្លាចៈបន្លាចៈស្រេះត្រង់ព្រះនាមថាភគវាប្រត្រង់តំលាយកិលេសត្រង់ព្រះនាមថាភគវាប្រត្រង់ជែកវែកញែកជែកជែកវែកញែកជែកជែកធម្មរតនៈត្រង់ព្រះនាមថាភគវាប្រថ្វងរងធ្វើទីបំផុតនៃភពទាំងឡាយត្រង់ព្រះនាមថាភគវាប្រត្រង់អប់រំព្រះវរកាយត្រង់អប់រំសិលត្រង់អប់រំចិត្តទាំងអស់ត្រង់អប់រំបញ្ញាម្យ៉ាងទៀតត្រង់ព្រះនាមថាភគវាប្រត្រង់ព្រះមានប្រភាត្រង់ប្រើប្រាស់សេនាសនៈព្រៃចិត្តស្រុកនិងព្រៃស្រងព្រៃស្រងស្ងាត់ប្រាចាកសំលេងនៃយាយលេងប្រាចាកសំលេងអអាធិកប្រាចាកការសញ្ចារៈរបស់មនុស្សជាទីធ្វើការកំបាំងរបស់មនុស្សសំគួរជាទីកិច្ចប៉ុនកិច្ចពួននៅម្យ៉ាងទៀតត្រង់ព្រះនាមថាភគវាប្រព្រះមានប្រព្រះមានប្រភាត្រង់មានចំណែកនៃជ័យវរៈបណ្ឌបាតសេនាសនៈនិងគិលានភេសជ្ជៈបរិខានៃម្យ៉ាងទៀតត្រង់ព្រះនាមថាភគវាប្រត្រង់ព្រះនាមប្រព្រះមានប្រព្រាត្រង់មានចំណែកនៃអដ្ឋរសធម្មរសនិងវិមុតរសអធិសិលអធិចិត្តនិងអធិបញ្ញានៃម្យ៉ាងទៀតត្រង់ព្រះនាមថាភគវាប្រត្រង់ព្រះនាមព្រះមានប្រភាត្រង់ជាអ្នកមានចំណែកនៃឈាន4អបមញ្ញា4និងអរូបសមាធអរូបអរូបសមាបាត4នៃម្យ៉ាងទៀតត្រង់ព្រះនាមថាភគវាប្រព្រះមានប្រភាត្រង់ជាអ្នកមានចំណែកនៃវិមោខ8អាភិភយតនៈ8អនុបាអនុពបៈវិហារៈសមាបាត9 នៃម្យ៉ាងទៀតត្រង់ប្រនាមថាភគវាប្រព្រះមានប្រភាត្រង់ជាអ្នកមានចំណែកនៃសញ្ញាភាវនិសញ្ញាភាវនា10កសិនសមាបាទ10និងអាណាបាណាសតិសមាបាទអាសុភសមាបាទនៃម្យ៉ាងទៀតត្រង់ប្រនាមថាភគវាប្រព្រះមានប្រភាត្រង់ជាអ្នកមានចំណែកនៃសតិប្បដ្ឋាន4សមាបធាន4អធិបាទ4ឥន្ទ្រី5បលៈ5ពោចង្កៈ7អរិយមគ្គអង្គ8នៃម្យ៉ាងទៀតត្រង់ប្រនាមថាភគវាប្រព្រះមានប្រភាជាត្រង់ជាអ្នកមានចំណែកនៃតថាគតពលញាណ10បលៈនៃតថាកតបលញាណ10វេសារញ្ចញាណ10បដិសម្ពិទា4អភិញ្ញា6ពុទ្ធធរ6ត្រង់ព្រះមានព្រះនាមថាព្រះមានប្រភានេះមិនមែនព្រះចិនព្រះចិននីត្រង់តាំងមិនមែនព្រះចិនកៈត្រង់តាំងមិនមែនព្រះភាតាត្រង់តាំងមិនមែនព្រះភគនីត្រង់តាំងមិនមែនព្រះមិត្តនិងអាចារ្យត្រង់តាំងមិនមែនព្រះញាតិនិងអ្នករួមខ្សែលោហិតត្រង់តាំងមិនមែនសមណព្រាហ្មណ៍ទាំងត្រង់តាំងនិងមិនមែនទេវតាតាំងពាក្យថាព្រះមានប្រភានេះជាវិមោជាវិមោខន្តិកនាមជាសច្ចិកាបញ្ញត្តិរបស់ព្រះមានប្រភាព្រះពុទ្ធជាម្ចាស់ទាំងឡាយដំណើរគ្នានឹងការបានលុះព្រះនិព្វានព្រះសព្វញ្ញូតញ្ញាណនាដើមពោធិព្រឹក្សដោយដែលព្រះអដ្ឋកថាចារពោថាព្រះមានព្រះភាព្រះអង្គណាត្រង់មានជោគត្រង់សេពអរិយគុណត្រង់មានចំណែកនៃចតុបច្ច័យត្រង់ចែកធធម្មរតនៈត្រង់បានធ្វើការកាត់បំបត្តិកិលេសត្រង់ជាគ្រូជាអ្នកមានជោគព្រះអង្គអប់រំល្អហើយដោយញយធម៌ជាច្រើនសេចក្តីដល់ទីបំផុតនៃភពព្រះមានប្រភាអង្គនោះបណ្ឌិតទើបថ្វាយព្រះនាមថាភគវាក៏ក្នុងខនេះការពរនាសេចក្តីបទនីមួយនីមួយក្នុងបទ9នេះព្រះត្រៃបិដកសូម្បីទាំងអស់ក៏មិនក្រនល្មមប្រព្រះពុទ្ធគុណទាំងឡាយកំណត់ប្រមាណមិនបានព្រះមានព្រះភាត្រាស់ថារបស់ដែលរាប់មិនបានមានទីបំផុតដែលបុគ្គលដឹងមិនបាន4យ៉ាងគឺពួកសត្វអាកាសអនន្តចក្រវាលព្រះពុទ្ធញាព្រះពុទ្ធញាណដែលរកប្រមាណមិនបាននេះនរណានរណា មិនអាចដឹងច្បាស់បាននឹងការដែលតថាគតសម្ដែងឫទ្ធិនេះនឹងអស្ចារ្យឲ្យអ្វីក្នុងលោកសតព្រោះសេចក្តីអស្ចារ្យដែលធ្វើឲ្យកើតឡើងឲ្យកើតសេចក្តីព្រឺរោមយ៉ាងដតីនៅមានច្រើនទៀតបទទី1បទនីមួយនីមួយបទរួមយកព្រះពុទ្ធគុណទាំងអស់ទុកដែលទេសនារបស់ព្រះមានព្រះភិក្ខដែលប្រាចាកញាណរមែងមិនមានព្រោះដូច្នោះព្រះត្រៃបិដកសូម្បីទាំងអស់ក៏បីយល់ថាជាពាក្យអធិប្បាយបទនីមួយនីមួយបទនោះឯង206លេខគ្នាបអេតេមហិតៈមនមនន្តੰមនន្តੰកតិសម្ភកតិសម្ភារៈសរੰសកលាតសៈសហសីលោកធាតតមហេនិច្ចំអបាចតសុភហេតុងសាបតានន្តៈកាលੰតាតិហៈសុកតៈពោថੰសាធុកੰចិន្តៈនិយ៉ាងបុគ្គលអ្នកឃើញសារៈដែលគួររួបរួមព្រះកេតគុណដែលផ្សាយទៅក្នុងម៉ឺនលោកធាតុទាំងអស់មិនមានទីបំផុតថាជារបស់ដែលព្រះមានព្រះភិក្ខត្រង់បានសន្សំហេតុមកជាមកចប់ជានិច្ចហើយក៏បីគិតដល់ការត្រាស់ដឹងរបស់ព្រះសុគតឲ្យល្អរហូតកាលមិនមានទីបំផុត200លេខរៀប207កតព្យាការណញ្ចៈធម្មវិនយ៉ាងសតវាសិយោបញ្ញាវាតេនយ៉ាងសុចេសារភូតាវចនាវិញ្ញាណយតេគេវលੰហេតហេតចេញហេតចាបិផាលេនៈតេនចៈផាលੰសម្បាសម្បាសัพសម្បសៈសម្បបមាណោតតោពោធិសិនពោធិសតហតេវតសៈមហាតោវាយមតោសម្ភវੰបុគ្គលដែលបានស្ទាបព្រះធម្មវិន័យដែលបុគ្គលដែលបានស្ដាប់ព្រះធម្មវិន័យដែលដោះស្រាយបញ្ហាសេចក្តីត្រេះរិះហើយជាអ្នកមានបញ្ញាហេតុនោះបុគ្គលនេះទើបជាមនុស្សល្អដូចច្បាស់ពាក្យពិតដែលជាសារៈទាំងពួងពិចារណាឃើញហេតុនិងផលនិងផលនិងហេតុនោះតអំពីនោះរមែងជឿការត្រាស់ដឹងដែលកើតឡើងអំពីសេចក្តីព្យាយាមដ៏ធំក្រៃលែងរបស់ព្រះសុគតនោះ200 208យោសន្តហន្តោបណៈសតពោធិងវុតានុសាវុតានុសារេណៈគុណេរហតិកាធេតេចិនតេតេចសោមហុតាំងអហាយៈចាចានិអបេតេសន្តឹងក៏បុគ្គលណាជឿការត្រាស់ដឹងរបស់ព្រះតថាគតនោះរមែងពោលនឹងគិតដល់ព្រះពុទ្ធគុតគុណទាំងឡាយមានបទថាអរហន្តជាដើមតាមជួរដែលពោលហើយបុគ្គលនោះលាក់បាបទាំងឡាយមួយខណៈរមែងចូលដល់សេចក្តីស្ងប់209សតយាទេចិនតយាចិនតយាទេវន្តយាទេពោពោជាយាទេពុទ្ធាលោកាលោកេលោកេជាទេជាទេនេតាំងបាធេនេតាំងបាធេនេណៈបាតេនេណៈអ្នកកើតឡើងក្នុងលោកដែលឃើញពន្លឺភ្លឺស្វាងកាលប្រាថ្នាពន្លឺនោះលោកក៏បីជឿលោកក៏បីរលឹកដល់លោកក៏បីថ្វាយបង្គំលោកក៏បីបូជាព្រះពុទ្ធទាំងឡាយបរនីព្រះពុទ្ធគុណ9ប្រការក្នុងគម្ពីរជានីលង្កាដែលឲ្យកើតសេចក្តីបេតិប្រមោទដោយសាធុជនចប់ហើយដោយការដូច្នេះจึงការអនុសិភៅជានីលង្កាដីកានៃអង្គខ្ញុំករណានៅក្នុងពីរសៀនេះក៏សន្មតថាចប់ក្នុងទំព័រ839សូមអរគុណចនេទុក្ខាភយាបាតាចនេភយាសោកាបាតាហោតសាពេពេបានេណោ។